ង្គួររបស់រុស្ស៊ីថ្លែងថាលោកជូបៃដិននិងនាយករដ្ឋមន្ត្រីអង់គ្លេសប្រហែលជាបានសម្រេចឲ្យអ៊ុយក្រែនអាចបើកការវាយប្រហារលើទឹកដីរបស់រុស្ស៊ីដោយអាវុធរយៈចម្ងាយឆ្ងាយបើទោះជាមិនមានការប្រកាសជាសាធារណៈនិងជាផ្លូវការដោយសេចក្តីថ្លែងការណ៍រួមរបស់លោកបៃដិននិងលោកគីស្តាមើក៏ដោយនោះអនុរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីសេហ្គេរីយ៉ាកៅដែលស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាកចុះផ្សាយកាលពីថ្ងៃទី14កញ្ញានេះលោករីយ៉ាកៅបានអះអាងថាការពិតពួកបច្ចាំប្រទេសបានធ្វើសេចក្តីសម្រេចចិត្តរួចទៅហើយអំពីការពាក់ព័ន្ធនិងសំណើរបស់ប្រទេសអ៊ុយក្រែនដែលសុំសិទ្ធិរបស់ពួកបច្ចាំប្រទេសនោះបើកសិទ្ធិឲ្យអ៊ុយក្រែនវាយប្រហារលើទឹកដីរបស់រុស្ស៊ីដោយអាវុធរយៈចម្ងាយឆ្ងាយលោកអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេហ្គេរីយ៉ាកៅយ៉ាងណាមិនបានបញ្ជាក់លម្អិតអំពីសេចក្តីសម្រេចនេះទេប៉ុន្តែគាត់បាននិយាយថាចាប់តាំងពីទីក្រុងមូស្គូប្រមៀនធ្ងន់ធ្ងរទៅលើពួកបច្ចាំប្រទេសនោះពួកបច្ចាំប្រទេសដូចជាទប់លំនឹងជាមួយនឹងការប្រមៀនរបស់ទីក្រុងមូស្គូប៉ុន្តែអ្វីៗដូចជាស្ថិតនៅលើសេចក្តីសម្រេចរួចទៅហើយតាមអនុរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីរុកនេះវានៅសល់ពេលដែរពួកគេធ្វើសកម្មភាពនិងអ៊ុយក្រែនធ្វើសកម្មភាពតែប៉ុណ្ណោះចំពោះការវាយប្រហារដោយអាវុធរយៈចម្ងាយឆ្ងាយរបស់ពួកបច្ចាំប្រទេសមកលើទឹកដីរុស្ស៊ីដែលលោកថាពួកបច្ចាំប្រទេសគ្រាន់តែចង់ឲ្យរុស្ស៊ីបដូរសញ្ញានៃការព្រមានរបស់រុស្ស៊ីតែប៉ុណ្ណោះមានន័យថាចង់ឲ្យទីក្រុងមូស្គូបន្ថយការព្រមានតែប៉ុណ្ណោះអតីតប្រធានាធិបតីរុស្ស៊ីដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរបស់មីមានក្រឹមឡាំងឌីមីត្រីមេតវេនឌីវបានព្រមានថារុស្ស៊ីអាចនឹងបាញ់កំទេចរដ្ឋាភិបាលរបស់អ៊ុយក្រែនជាមួយនឹងអាវុធមិនមែនអាវុធនុយក្លេអានុទីជាការឆ្លើយតបចំពោះអ្វីដែលលោកហៅថាការផ្ដល់អាវុធរយៈចម្ងាយឆ្ងាយពីពួកបច្ចាំប្រទេសបើកសិទ្ធឲ្យអ៊ុយក្រែនបាញ់ប្រហារលើទឹកដីរបស់រុស្ស៊ីលោកមែនវិនឌីវបានថ្លែងថាទីក្រុងមូស្គូបានធ្វើសេចក្តីសម្រេចរួចទៅហើយថាតើត្រូវប្រើអាវុធប្រភេទណាដើម្បីកំទេចរដ្ឋាភិបាលរបស់អ៊ុយក្រែនប៉ុន្តែលោកនៅតែបញ្ជាក់ថាករណីចាំបាច់សូម្បីតែអាវុធនុយក្លេអ៊ែរក៏អាចប្រើបានផងដែរយោងតាមសារព័ត៌មាន The Guardian ក៏បានបញ្ជាក់ផងដែរថាប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិននិងនាយករដ្ឋមន្ត្រីគីស្តាមើពិតជាបានពិភាក្សាគ្នាអំពីការត្រូវផ្ដល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដើម្បីបើកសិទ្ធឲ្យអ៊ុយក្រែនវាយប្រហារអាវុធទាំងនោះចូលខាងក្នុងទឹកដីរបស់រុស្ស៊ីតែយ៉ាងណាមេរដ្ឋនាំនៃប្រទេសពីរនេះមិនបានធ្វើសេចក្តីថ្លែងការណ៍ជាផ្លូវការនោះទេនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសបានប្រាប់អ្នកសារព័ត៌មាននៅឯសេតវិមាននៅទីក្រុងវ៉ាស៊ីនតោនថាលោកពិតជាបានពិភាក្សាគ្នាស៊ីជម្រៅអំពីយុទ្ធសាស្ត្រនៃការជួយប្រទេសអ៊ុយក្រែនជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនប៉ុន្តែលោកនៅតែបញ្ជាក់ថាវាមិនមែនជារឿងពិសេសពេកនោះទេបើនិយាយពីការផ្ដល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនហើយបើកសិទ្ធឲ្យអ៊ុយក្រែនវាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះជាមួយគ្នានេះប្រភពដដែលនេះបានបញ្ជាក់ថាលោកជូបៃដិនបានច្រានចោលចំពោះការគម្រាមកំហែងរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនដែលថាបើអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់ពួកបច្ចាំប្រទេសគឺអាវុធរយៈចម្ងាយឆ្ងាយបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះវាស្មើនឹង NATO រុញឲ្យរុស្ស៊ីធ្វើសង្គ្រាមជាមួយនឹង NATO ដែលលោកជូបៃដិនបានថ្លែងដោយចំអកថាការព្រមានរបស់លោកពូទីនវាមិនមែនជាការចាប់អារម្មណ៍ខ្លាំងចំពោះរូបលោកនោះទេទំនងប្រធានាធិបតីសហរដ្ឋអាមេរិករូបនេះចង់និយាយថាលោកមិនភ្ញាក់ផ្អើលចំពោះការព្រមានរបស់លោកពូទីននោះទេតែយ៉ាងណាឯកការទូតរបស់រុស្ស៊ីប្រចាំអង្គការសហប្រជាជាតិបានថ្លែងទៅកាន់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលលើកបញ្ជាក់ថាការលុបចោលបំរាមនៃការបាញ់មីស៊ីលចំពោះប្រទេសអ៊ុយក្រែនហើយបើកសិទ្ធឲ្យអ៊ុយក្រែនវាយប្រហារដោយបាញ់មីស៊ីលចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីវាជាការបង្កើននៅភ្នក់ភ្លើងសង្គ្រាមដ៏រីករាលដាលហើយចំមិនចង់វាជាសង្គ្រាមដែល NATO រុញឲ្យសង្គ្រាមនេះធ្លាក់ជាមួយនឹងរុស្ស៊ីជាមួយគ្នានេះមន្ត្រីមន្ទីរប៉ង់តាហ្គុន
និងសេតវិមានបានចោទលោកពូទីនថាកំពុងតែធ្វើឲ្យប្រទេសនៃសមាជិក NATO បារម្ភចំពោះការគ្រប់គ្រងទៅលើប្រទេសអ៊ុយក្រែនហើយទាញផលប្រយោជន៍ពីការប្រមាថនេះមានរងនាំអឺរ៉ុបជាច្រើននៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍ដោយវាយបន្ថោកការព្រមានរបស់លោកពូទីននាយករដ្ឋមន្ត្រីនៃប្រទេសប៉ូឡូញដូណាស្តាក់បាននិយាយថារុកលោកមិនចាប់អារម្មណ៍ចំពោះការគំរាមរបស់លោកពូទីននោះទេហើយថាស្ថានភាពលំបាកវាពិតជាមាននៅចំពោះមុខយើងនេះទៅហើយប៉ុន្តែការព្រមានរបស់ទីក្រុងមូស្គូគ្មានអ្វីដែលយើងត្រូវកត់ត្រាទុកនោះទេលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនកាលពីថ្ងៃប្រុសបានចេញសារព្រមានចេញពីទីក្រុងមូស្គូដោយព្រមានថាបើពួកបច្ចឹមប្រទេសទាំងឡាយណាផ្ដល់អាវុធរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនបាញ់ប្រហារអាវុធនោះចូលខាងក្នុងទឹកដីរបស់រុស្ស៊ីវានឹងនាំទៅរកសង្គ្រាមនៅអឺរ៉ុបពេញទំហឹងគឺសង្គ្រាមរុស្ស៊ីជាមួយនឹង NATO ហើយចំមិនចង់វានឹងទាញទៅរកសង្គ្រាមលោកលើកទី3ដែលរុស្ស៊ីត្រូវតែប្រើប្រាស់អាវុធនុយក្លេអ៊ែរអ្វីដែលនាំឲ្យលោកវ្លាឌីមៀរពូទីនប្រមានដូចនេះគឺបន្ទាប់ពីប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរសេឡែនស្គីបានស្នើយ៉ាងទទូចជាពិសេសលោកបានស្នើនៅចំពោះមុខរដ្ឋមន្ត្រីការបរទេសនៃប្រទេសអង់គ្លេសនិងរដ្ឋមន្ត្រីការបរទេសនៃសហរដ្ឋអាមេរិកដែលបានទៅជួបលោកសេឡែនស្គីផ្ទាល់នៅរដ្ឋធានីគីវហើយពេលនោះហើយដែលលោកសេឡែនស្គីបានស្នើឲ្យរដ្ឋមន្ត្រីការបរទេសនៃប្រទេសមហាអំណាចពីរនេះធ្វើសេចក្តីសម្រេចក្នុងការផ្តល់សិទ្ធិឲ្យអ៊ុយក្រែនបាញ់ប្រហារគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយដែលជាជំនួយរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសនិងប្រទេសផ្សេងៗទៀតដើម្បីវាយប្រហារលើគោលដៅជាច្រើននៅខាងក្នុងទឹកដីរបស់រុស្ស៊ីហើយក៏ចាំពេលដែរពួកបញ្ចមប្រទេសមួយចំនួនបានយល់ព្រមឲ្យអ៊ុយក្រែនប្រសិទ្ធិការពារខ្លួនជាមួយនឹងការវាយប្រហារដោយអាវុធរបស់ពួកគេចូលខាងក្នុងទឹកដីរបស់មហាអំណាចនេះលូសេលែនស្គីបានថ្លែងថាបើមានអាវុធរយៈចម្ងាយឆ្ងាយហើយអាចបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីវាមានផលប្រយោជន៍ខ្លាំងសម្រាប់កងទ័ពអ៊ុយក្រែនដែលទប់ទល់ការវាយលុកបានរបស់កងទ័ពរុស្ស៊ីហើយមិនអរុស៊ីអាចវាយបំបែកទីតាំងឈរជើងរបស់អ៊ុយក្រែនបានទៀតនោះទីចាំមិនចង់គឺអ៊ុយក្រែនបាញ់កំទេចសពាវុធរបស់រុស្ស៊ីមុននឹងដឹកឆ្លងចូលព្រំដែនរបស់អ៊ុយក្រែនលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរសេឡែនស្គីត្រូវគេរំពឹងថាលោកនឹងជួបលោកជូបៃដិនផ្ទាល់ជួបនឹងនាយករដ្ឋមន្ត្រីអង់គ្លេសគីស្ទឺមឺនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដែលកំពុងប្រព្រឹត្តទៅនៅពេលនេះនៅទីក្រុងយូជកនាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសគីស្ទឺមឺបានបញ្ជាក់ថាលោកនឹងលើកឡើងអំពីសំណើរបស់ប្រធានាធិបតីអ៊ុយក្រែនដែលសំសិទ្ធប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយរបស់ NATO វាយប្រហារទៅលើទឹកដីរុស្ស៊ីគឺនៅចំពោះមុខមេរដ្ឋនាំជាច្រើនរបស់ពួកបញ្ចឹមប្រទេសដែលមកជួបជុំគ្នានៅឯមហាសន្និបាតអង្គការសហប្រជាជាតិនៅពេលនេះហើយលោកសង្ឃឹមថានឹងមានការដោះដូរជំហរគ្នាហើយឈានទៅដល់ការសម្រេចទូលំទូលាយមិនត្រឹមតែការធ្វើសេចក្តីសម្រេចជាលក្ខណៈទ្វេភាគីនោះទេគឺវាអាចមានភាគីពាក់ព័ន្ធច្រើនទៀតចូលរួមសម្រេចប៉ុន្តែអនុរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីស៊ីហ្គេរីយ៉ាកៅនៅតែអះអាងថាការពិតលោកជូបៃដិននិងនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសបានធ្វើសេចក្តីសម្រេចដោយផ្ដល់ដំណឹងទៅឲ្យរដ្ឋធានីគីវរួចទៅហើយអំពីការធ្វើសេចក្តីសម្រេចរបស់ពួកគេដែលបើកសិទ្ធឲ្យក្រុងគីវបាញ់ប្រហារអាវុធរយៈចម្ងាយឆ្ងាយចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីតែសូមជម្រាបថាអាវុធរយៈចម្ងាយឆ្ងាយដែលសហរដ្ឋអាមេរិកអង់គ្លេសបារាំងបញ្ជូនទៅឲ្យអ៊ុយក្រែនគឺមាននៅក្នុងដៃរបស់អ៊ុយក្រែនរួចទៅហើយមានដូចជាមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកមីស៊ីលស្ទមសាដូជំនួយរបស់អង់គ្លេសនិងបារាំងដែលមីស៊ីលទាំងនេះវាអាចរត់បានពី300គីឡូម៉ែត្រឡើងទៅហើយបើវាបាញ់នៅក្បែរព្រំដែនរបស់អ៊ុយក្រែនគឺវានឹងរត់ចូលជម្រៅជ្រៅក្នុងទឹកដីរបស់រុស្ស៊ីបានដល់ទៅ300គីឡូម៉ែត្រហើយចាំមិនចង់មូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីជាពិសេសគឺយន្តហោះចម្បាំងរបស់រុស្ស៊ីដែលស្ថិតនៅទីនោះអាចនឹងរងការវាយប្រហារទំនងនៃសាររឿងនេះហើយបានជាទីក្រុងមូស្គូបារម្ភខ្លាំងពីការដែរមីស៊ីលរយៈចម្ងាយឆ្ងាយរបស់ពួកបច្ចមប្រទេសនេះអាចអ៊ុយក្រែនប្រើប្រាស់មានប្រសិទ្ធភាពក្នុងការបាញ់កំទេចទីតាំងឈរជើងរបស់កងទ័ពរុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីហើយជាពិសេសគឺបារម្ភពីការបាញ់ចំ
និងកំទេចយន្តហោះចម្បាំងរបស់រុស្ស៊ីដែលហោះវាយប្រហារលើទឹកដីនៃប្រទេសអ៊ុយក្រែនអ្វីដែលទីក្រុងមូស្គូបារម្ភទៀតនោះគឺសហរដ្ឋអាមេរិកកំពុងតែរៀបចំកញ្ចប់ជំនួយនិងបញ្ជូនគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយមួយប្រភេទទៀតគឺមីស៊ីលចាមដែលវាអាចរត់បាន 1,000 គីឡូម៉ែត្រនោះទៅឲ្យអ៊ុយក្រែនហើយសេចក្តីសម្រេចនៃការបញ្ជូនមីស៊ីលនេះទំនងទីក្រុងវ៉ាស៊ីនតោនសម្រេចរួចទៅហើយ